បាទមេរៀនទី77ជីដូនជីតា grandparents បាទជីដូនជីតាជីដូនជីតាខ្ញុំមានវ័យចាស់ជរាណាស់ទៅហើយព្រឹកនេះម្ដាយឪពុកខ្ញុំនិងខ្ញុំយកចំណីផ្លែឈើទៅជូនគាត់យើងសប្បាយរីករាយណាស់នៅពេលទៅដល់ផ្ទះគាត់ព្រោះបានជួបលោកទាំងពីរគាត់បានអង្អែលនឹងអោបខ្ញុំគាត់សាកសួរអំពីការរៀនសូត្ររបស់ខ្ញុំជីដូនជីតាខ្ញុំមានវ័យចំណាស់បន្តិចមែនតែសុខភាពគាត់នៅមាំមួនល្អខ្ញុំគោរពស្រឡាញ់ជីដូនជីតាខ្ញុំណាស់ព្រោះគាត់តែងទូន្មានខ្ញុំឲ្យខិតខំរៀនសូត្រនិងឲ្យធ្វើខ្លួនជាកូនល្អការរៀនពាក្យអំណានពាក្យជរាអានថាជរាវ័យអានថាវ័យសូត្រអានថាសូត្រពន្យល់ពាក្យជរាចំណាស់សេចក្តីក្រំគ្រាទ្រុឌទ្រោមវ័យអាយុកំណត់អាយុពាក្យន័យដូចនឹងពាក្យជរាចាស់ចំណាស់ទ្រុឌទ្រោមពាក្យផ្ទុយមួមួនផ្ទុយនឹងទាន់ខ្សោយស៊ូទាល់នឹងផ្ទុយនឹងឆ្លើយសំណួរតើជីដូនជីតាគេមានវ័យដូចម្ដេចសំណួរទី2តើម្ដាយឪពុកគេយកអ្វីទៅជូនជីដូនជីតាសំណួរទី3តើជីដូនជីតាសាកសួរគេអំពីអ្វីសំណួរទី4ហេតុអ្វីបានជាគេគោរពស្រឡាញ់ជីដូនជីតាលំហាត់ចូលអានពាក្យខាងក្រោមដោយមិនបាច់ផ្សំនិងប្រកបឲ្យបានត្រឹមត្រូវជីដូនជីតាជរាម្ដាយឪពុកអង្អែលមួមមួនអោបវ័យចំណាស់ទូមានស្រឡាញ់សំណេរចូលសរសេរតាមអានចម្លងពាក្យនិងល្បះខាងក្រោមជរាអង្អែលមួមួនអោបវ័យជីដូនជីតាខ្ញុំមានវ័យចំណាស់បន្តិចមែនតែសុខភាពគាត់នៅមាំមួនល្អចូលជ្រើសរើសពាក្យក្នុងប្រអប់ទៅបំពេញល្បះខាងក្រោមឲ្យបានត្រឹមត្រូវព្រោះវ័យគោរពព្រឹកនេះជរាជីដូនជីតាខ្ញុំមានវ័យចាស់ណាស់ទៅហើយបាទម្ដាយឪពុកខ្ញុំនិងខ្ញុំយកនំចំណីផ្លែឈើទៅជូនគាត់ជីដូនជីតាខ្ញុំមានវ័យចំណាស់បន្តិចក្តីតែសុខភាពគាត់នៅមាំមួនល្អខ្ញុំគោរពស្រឡាញ់ជីដូនជីតាខ្ញុំណាស់ព្រោះគាត់តែងទូន្មានឲ្យខ្ញុំខិតខំរៀនសូត្រចូលតែងល្បះតាមរូបភាពខាងក្រោមឲ្យបានត្រឹមត្រូវ